អត់មានកូនណោះអឺដើមដើមនេះដល់ហើយដើមដើមមកអោបមកអោបមកជុំដើមវាធំធំចម្លែក គុលអានេះអឺនេះយកម្រាមដៃមកដាក់នេះអត់វាធំធំហើយអានេះថ្មដុះពញៀតមួយថ្មហើយស្លឹកស្លឹកនេះស្លឹកហើយយកស្លឹកនេះស្លឹកធំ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 ហើយក្រាស់ក្រាស់ទៀតដូចជាចេកទឿឬក៏ចេកប្រយស្និតណាហើយកណោះហើយកណោះហើយមានតែអត់មានកូនទេណាបើចេកគេផ្សេងផ្សេងហើយចេកដែលដុះក្បែរនោះទូចទូចតែចេកនេះធំធំល្អគេថាចេកទឿឬក៏ចេក100ស្និតបាទនេះគុលមកគុលចឹងកន្លែងនេះដុះគៀបមួយថ្មហើយកន្លែងនេះគឺដុះឃ្លាតឃ្លាតពីគ្នាល្អទៀតពីស្លឹកពីមួយធៀងទៅមួយធៀងគឺឃ្លាតល្អហើយដើមធំធំហ៎ធំធំហ៎ហើយអាចប្រើមកអោបយើងដាក់ដៃតកងគ្នាពីរបានបានដល់ណាគេថាពីរអោបចុះ។